បាទជំរាបសួរទស្សនិកជនថ្ងៃនេះខ្ញុំនាំលោកអ្នកមកជូនដីដូងមួយកន្លែងដែលស្ថិតនៅក្នុងភូមិរំដេញឃុំកាក់ស្រុកអង្គស្នួលខេត្តកណ្ដាលដែលមានតម្លៃចាប់ពី3800ដុល្លារឡើងទៅបាទឥឡូវយើងក្លែកមកមើលប្លង់ដើម្បីទៅកាន់ដីឡូយើងជិះពីស្ពានជ្រោយចង្វាតាមផ្លូវជាតិលេខ5មកដល់ផ្សារព្រែកភ្នៅយើងបត់ឆ្វេងតាមផ្លូវជាតិលេខ130ហើយយើងជិះត្រង់រហូតតាមផ្លូវបេតុងយើងមកដល់ផ្លូវបំបែកយើងបត់ឆ្វេងតែបន្តិចយើងមកដល់ដីឡូតែម្ដងបាទហើយនេះគឺជាផ្លូវបេតុងដែលបំបែកចូលទៅកាន់ដីឡូរបស់យើងខ្ញុំបាទហើយនេះគឺជាទស្សនភាពលើអាកាសនៃផ្លូវចូលទៅកាន់ដីឡូរបស់យើងខ្ញុំហើយនេះគឺជាសាលារៀនបឋមសិក្សាសពរបាទហើយនេះគឺជាវត្តសពរតែម្ដងហើយនៅទល់មុខនេះគឺជាដីឡូរបស់យើងខ្ញុំបាទដីឡូនេះគឺយើងរៀបចំចាក់ស្មើនឹងផ្លូវថ្នល់តែម្ដងបាទហើយអាកាសធាតុក៏អំណោយផលនៅកាន់ដីឡូនេះផងដែរពីព្រោះថាមានស្រះទឹកទំហំរហូតដល់ទៅ6ហិកតាដែលនៅទល់មុខដីឡូតែម្ដងបាទគឺអាកាសធាតុល្អមែនទែនបាទហើយតំបន់នេះក៏ជាតំបន់សេដ្ឋកិច្ចពិសេសផងដែរដែលកំពុងតែអភិវឌ្ឍខ្លាំងបាទព្រោះមានរោងចក្រនេះគឺជាទស្សនភាពរោងចក្រផ្ទាល់តែម្ដងបាទនៅជុំវិញហើយនេះគឺជាសាលារៀនឯកជនដែលមានសិស្សរៀនយ៉ាងច្រើនកកផងដែរបាទនេះគឺជាសាលារៀនបឋមសិក្សាសពរគឺជាសាលារដ្ឋបាទហើយនេះគឺជាទស្សនភាពផ្ទាល់តែម្ដងបាទដែលចេញពីលើអាកាសដែលសិស្សកំពុងតែចេញពីសាលាបាទនេះគឺជាវត្តសពរហើយយើងក៏នៅចិត្តមណ្ឌលសុខភាពឃុំកាក់ផងដែរបាទបាទយើងក៏ស្ថិតនៅចម្ងាយប្រហែលជា1គីឡូកន្លះពីសាលាឃុំកាក់តែម្ដងបាទគង់ជាផងដែរថាតំបន់នេះគឺជាតំបន់សេដ្ឋកិច្ចពិសេសបាទនេះគឺជាទស្សនភាពពីលើអាកាសបាទនៅតំបន់ផ្សារបាដឹងផ្លូវជាតិ51ដែលជាផ្លូវសេដ្ឋកិច្ចដែលចេញពីឧដុង្គទៅកាន់ថ្នល់ទទឹងផងដែរបាទសូមអរគុណទស្សនិកជនទាំង